បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទគឺសង្គ្រាមធំបំផុតទាំង5កើតឡើងចន្លោះ20ឆ្នាំចុងក្រោយនេះបាទថាសង្គ្រាមនៅប្រទេសណាខ្លះដែលធំនៅរយៈពេល20ឆ្នាំចុងក្រោយនេះបាទយើងទៅតាមដានទាំងអស់គ្នាបាទអ្នកទ្រឹស្ដីនយោបាយដ៏ល្បីល្បាញកូនកាត់ជប៉ុនអាមេរិកលោក Frank Fuk បាទ Frank Fukuyama បាទធ្លាប់បានអាងថាចុងបញ្ចប់នៃសង្គ្រាមត្រជាក់គឺជាចុងបញ្ចប់នៃប្រវត្តិសាស្ត្រនៃរបបមូលាធិនិយមបាទហើយផលិតផលប្រជាធិបតេយ្យរបស់ប្រជាជាតិលោកខាងលិចគឺជាមនោគមវិជ្ជាដ៏មានឥទ្ធិពលសម្រាប់ប្រកួតប្រជែងជាមួយនឹងលទ្ធិកុម្មុយនីសទ្រឹស្ដីនេះគឺធ្លាប់ត្រូវបានគេជឿថាមនុស្សជាតិក្នុងសតវត្សទី21នឹងរស់នៅក្នុងសង្គមទំនើបជៀសផុតពីមហន្តរាយឆ្ពោះទៅរកសន្តិភាពនិរន្តរភាពនិងភាពរុងរឿងផងដែរប៉ុន្តែជាក់ស្ដែងនឹងបខេតបតនយោបាយរបស់លោកយ៉ាម៉ាដែលមានឥទ្ធិពលហើយជាពិសេសគឺក្រោយពីមានភេរវកម្មប្រឆាំងសហរដ្ឋអាមេរិក11កញ្ញាឆ្នាំ2001សង្គ្រាមប្រឆាំងភេរវកម្មបានកើតមានឡើងបើកផ្លូវឲ្យមានសង្គ្រាមយោធារវាងរដ្ឋមួយនិងរដ្ឋមួយផ្សេងទៀតខ្លះជាសង្គ្រាមដ៏ក្រៅកគុកក្នុងយុគសម័យថ្មីបើកត់ត្រឹមរយៈពេល20ឆ្នាំចុងក្រោយនេះគឺពោលគឺអំឡុងពេលឆ្នាំ1998ដល់ឆ្នាំ2018សង្គ្រាមធំបំផុតមានចំនួន5ដែលដូចខាងក្រោមនេះបាទគឺតាមដានទាំងអស់គ្នាបាទទី1នោះគឺសង្គ្រាមកុងហ្គោលបាទលើកទី2គឺនៅឆ្នាំ1998ដល់ឆ្នាំ2003ផងដែរបាទដើមចមនៃសង្គ្រាមនេះគឺកើតឡើងក្នុងខែឧសភាឆ្នាំ1997បាទនៅពេលនោះមេដឹកនាំពួកបះបាវឈ្មោះឡរ៉ង់កាប៊ីឡាបាទបានទម្លាក់លោកម៉ូបូទូចេញពីអំណាចក្នុងនាមប្រជាប្រធានាធិបតីនៃសហរដ្ឋប្រជាធិបតេយ្យកុងហ្គោលមិនបានប្រមាណក្រោយជ័យជំនះលោកកាប៊ីឡាបានដឹងខ្លួនច្បាស់ថាកំពុងផុងចូលក្នុងសង្គ្រាមស៊ីវិលជាមួយនឹងមនុស្សមួយភាគធំដែលធ្លាប់ឈរនៅពីក្រោយលោកលើបាទនៅពីក្រោយលោកពេលនៅឡើងកាន់តំណែងផងដែរបាទភាគខាងកើតនៃប្រទេសនេះបានក្លាយជាទីលានប្រយុទ្ធបង្ហូរឈាមយ៉ាងខ្លាំងក្លាស្មើទៅនឹងតំបន់ជំលោះ Western Front នៅលោកខាងលិចអំឡុងពេលសង្គ្រាមលោកទី1ផងដែរសង្គ្រាមពេលនោះបានមានកងទ័ពសរុបទៅដល់9ប្រទេសរួមគ្នានិងជីវពលបាទជីវពលមួយក្រុមដែលគេស្គាល់ថាជាក្រុមបំផ្លិតបំផ្លាញក្នុងនោះកងទ័ពនៃប្រទេសអង់ហ្គោឡាឡាប៊ីមៀឆាតសូដង់និងស៊ីបាវេជាអ្នកគាំទ្រលោករ៉ូឡែនកាប៊ីឡាផងដែរគណៈកងទ័ពនៃប្រទេសបូរុនឌីរ៉ាន់ដានិងអូហ្សង់ដាគាំទ្រក្រុមបះបោប្រឆាំងនឹងលោកកាប៊ីឡាផងដែរការចាប់រំលោភអតិថិជននិងស្ត្រីទុនខ្សោយបានផ្ទុះឡើងយ៉ាងខ្លាំងតាមតំបន់ដែលមានចំនួនរីឯចារកម្មនិងមនុស្សឃាតក៏ផ្ទុះឡើងយ៉ាងគំហុកផងដែរនៅទូទាំងប្រទេសសង្គ្រាមលើកទី2នៅកុងហ្គោលបានផ្ទុះឡើងខ្លាំងក្នុងអំឡុងពេលឆ្នាំ1998និងបញ្ចប់ទៅវិញនៅឆ្នាំ2003ហើយជាលទ្ធផលមនុស្សប្រមាណ3លាននាក់បានស្លាប់ក្នុងការប្រយុទ្ធគ្នាជំងឺអាសន្នរោគនិងកង្វះអាហារូបត្ថម្ភផងដែរបាទសង្គ្រាមទី2នោះគឺសង្គ្រាមស៊ីវិលនៅឯប្រទេសសេរីបាទតាំងពីឆ្នាំ2011មកដល់បច្ចុប្បន្នគឺមិនទាន់បានបញ្ចប់នោះទេនៅសង្គ្រាមនេះបដិវត្តអារ៉ាប់ស្ពីនឬបដិវត្តកាមលីទុះឡើងនៅមជ្ឈមបូព៌ានិងអាហ្វ្រិកខាងជើងកាលពីចុងឆ្នាំ2010បង្កើតចេញជាចលនាបះបោរំលំរដ្ឋាភិបាលស្របច្បាប់ក
ក្នុងបណ្ដាប្រទេសជាច្រើនដូចជាតុយនេស៊ីលីប៊ីអេស៊ីបនិងយេម៉ែនជាដើមស្របពេលជាមួយគ្នានោះរដ្ឋាភិបាលសេរីដឹកនាំដោយលោកប្រធានាធិបតីអាសាទបាទក៏បានជៀសមិនផុតដូចគ្នាក៏ប៉ុន្តែគ្រាន់តែថាប្រធានាធិបតីរូបនេះបានឆ្លើយតបទៅនឹងបាតុកម្មប្រឆាំងរូបលោកដោយការប្រើប្រាស់សកម្មភាពនយោបាយលីលំអំពើហិង្សាប្រឆាំងតបទៅនឹងពលរដ្ឋស៊ីរីរបស់ខ្លួនផ្ទាល់ផងដែរវាជាមូលហេតុបង្កឲ្យមានសង្គ្រាមស៊ីវិលផ្ទុះឡើងដំបូងនៅស៊ីរីនិងបង្ករីកសាយភាយអំពើហិង្សាទៅកាន់បណ្ដាប្រទេសជិតខាងដូចជាអ៊ីរ៉ាក់ហើយថែមទាំងបង្កើតជាក្រុមសកម្មប្រយុទ្ធសាហាវខូខើបំផុតក្នុងប្រវត្តិសាស្ត្រពិភពលោកគឺក្រុមរដ្ឋអ៊ីស្លាមគ្រប់គ្នាស្គាល់ហើយថា ISIS បាទសង្គ្រាមស៊ីវិលអស់បន្លាយ77ឆ្នាំនេះសេរីត្រូវបែកខ្ញែកជាច្រើនចំបំណែកដោយទឹកដីមួយភាគធំត្រូវកាន់កាប់ដោយក្រុមបះបោប្រឆាំងរដ្ឋាភិបាលលោកអាសាទបាទគណៈរដ្ឋាភិបាលគ្រប់គ្រងទឹកដីមួយភាគតូចនៅតំបន់ភាគខាងលិចនៃប្រទេសស្ថិតក្នុងកលតិសៈតច្រកប្រធានាធិបតីអាសាទបានសម្រេចចិត្តប្រើយុទ្ធសាស្ត្រដ៏គួរឲ្យខ្លាចប្រឆាំងសត្រូវដើម្បីការពារអំណាចរបស់ខ្លួនតាមរយៈការទម្លាក់គ្រាប់បែកនិងការប្រើប្រាស់អាវុធគីមីទៅលើតំបន់គ្រប់គ្រងដោយពួកបះបោផងដែរក្នុងចំនួននៅសេរីប្រទេសមានឥទ្ធិពលក្នុងតំបន់និងប្រជាជាតិលោកខាងលិចបានលុកដៃចូលក្នុងសង្គ្រាមនិងកំពុងដើរតួនាទីយ៉ាងសំខាន់មួយហើយមកដល់នៅពេលនេះទំនងមើលទៅឃើញថាជាមិនផុតទេលោកអាសាទត្រូវតែបង្ខំចិត្តចោះចេញពីអំណាចពួកសកម្មភាពប្រយុទ្ធឃីតបានក្រោកចេញពីតំបន់ស្វយ័តភាគខាងជើងនៃប្រទេសអ៊ីរ៉ាក់តស៊ូក្នុងសង្គ្រាមនេះដូចគ្នាហើយសហរដ្ឋអាមេរិកចូលរួមប្រតិបត្តិទម្លាក់គ្រាប់បែកប្រឆាំងពួកភេរវកររដ្ឋអ៊ីស្លាមទាំងក្នុងទឹកដីសេរីនិងអ៊ីរ៉ាក់ផងដែរនៅក្នុងឆ្នាំ2015សេរីដែលជាប្រទេសមហាអំណាចគ្រប់គ្រងពេញទំហឹងទៅលើរបបដឹកនាំរបស់លោកអាសាទក៏ចាប់ផ្ដើមបើកប្រតិបត្តិការទម្លាក់គ្រាប់បែកជួយដល់កងកម្លាំងរដ្ឋាភិបាលសេរីផងដែរហើយក៏ជាកត្តានាំឲ្យស្ថានភាពសង្គ្រាមនៅសេរីត្រូវផ្លាស់ប្ដូរស្ទើរតែទាំងស្រុងកិច្ចព្រមព្រៀងបទឈប់បាញ់ជាច្រើនត្រូវបានផ្ដើមដោយមហាអំណាចអាមេរិកនិងរុស្ស៊ីសុទ្ធតែត្រូវបរាជ័យហើយអំឡុងពេលឆ្នាំ2016មានការវាយតម្លៃគួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់ពិភពលោកទាំងមូលគឺថាម្នាក់ក្នុងចំណោមពលរដ្ឋសេរី10នាក់ត្រូវបានស្លាប់ឬរបួសដោយសារសង្គ្រាមនេះពលរដ្ឋស្លូតត្រង់ជាង4លាននាក់ត្រូវបង្ខំចិត្តភៀសខ្លួនចេញពីប្រទេសខណៈជាច្រើនលានផ្សេងទៀតបានបាត់បង់ទីជម្រកសង្គ្រាមស៊ីវិលនៅសេរីសម្លាប់មនុស្សដោយផ្ទាល់និងដោយប្រយោលយ៉ាងហោចណាស់ 4.7 លាននាក់ចំណែកអត្រាអ្នកចាប់កំណើតថ្មីរបស់ទារកធ្លាក់ចុះខ្លាំងមិនធ្លាប់មានក្នុងរយៈពេល7ទសវត្សរ៍ចុងក្រោយនេះសង្គ្រាមនៅតំបន់បាទទី3នោះគឺសង្គ្រាមនៅតំបន់ Darfur បាទប្រទេសសូដង់គឺនៅឆ្នាំ2003មកដល់បច្ចុប្បន្ននេះបាទយើងមកមើលនៅប្រទេសសូដង់វិញម្ដងដើមឆ្នាំ2003ពួកបះបោនៅសូដង់ចាប់ផ្ដើមក្រោកឡើងកាន់អាវុធប្រឆាំងរបបដឹកនាំរបស់ប្រធានាធិបតីសូដង់លោកអូម៉ាអាល់បាសៀបាទបាទជាហេតុនាំឲ្យមានចំនួនរ៉ាំរ៉ៃផ្ទុះឡើងក្នុងតំបន់ Darfur ភាគខាងលិចនៃប្រទេសនេះចំនួននេះបានបង្កឲ្យមានការសម្លាប់រង្គាលយ៉ាងប្រៃផ្សៃហើយក្រោយមកត្រូវរដ្ឋាភិបាលអាមេរិកចាប់ទុកជាការប្រឡាយពូជសាសន៍ដំបូងបង្អស់នៅដើមសតវត្សរ៍ទី21នេះផងដែរក្រោយពួកបះបោទទួលបានជោគជ័យបាទទទួលបានជោគជ័យយ៉ាងធំធេងជាបន្តបន្ទាប់លើកងយោធារដ្ឋាភិបាលសូដង់និងកងជីវពលអារ៉ាប់ដែលគ្រប់គ្រងដោយរដ្ឋាភិបាលមកបាទអូម៉ាមកបាទពួកបះបោបានក្លាយជាខ្លួនជាកងទ័ពដ៏សំ
ដ៏ខ្លាំងក្លានិងល្បីល្បាញដែលគ្រប់គ្នាស្គាល់ថាពួកសកម្មភាពប្រយុទ្ធជេនចាវីតពួកនេះបានធ្វើយុទ្ធនាការបង្កើតភាពរកម្មបោះសម្អាតនៅជនជាតិដើមភាគតិចនិងប្រយុទ្ធប្រឆាំងជនស៊ីវិលនៅដាហ្វ័របណ្ដាលឲ្យចំនួនមនុស្សស្លាប់សរុបជាង300,000នាក់និង73,000,000នាក់ផ្សេងទៀតបង្ខំចិត្តភៀសខ្លួនចេញពីតំបន់នោះផងដែរជម្លោះបានអស់បន្លាយជាច្រើនឆ្នាំបើទោះជាមានកិច្ចប្រឹងប្រែងស្វែងរកសន្តិភាពដូចផ្ដើមដោយអង្គការសហប្រជាជាតិនិងសហភាពអាហ្វ្រិកអំឡុងឆ្នាំ2008ក្នុងចេតនាស្ថាបនានិងស្ដារស្ថានភាពក្នុងតំបន់ក៏ពិបាកមែនបាទប៉ុន្តែនៅមិនអាចបញ្ឈប់នៅសង្គ្រាមដេហ្វាបាននៅឡើយនៅក្នុងថ្ងៃទី20បាទថ្ងៃទី4ខែមីនាឆ្នាំ2009តុលាការអូត្រត អូក្រិតកម្មអន្តរជាតិ ICC បានចេញដីកាចាប់ខ្លួនលោកបាសៀហើយត្រូវចាត់ទុកជាសាដីកាតាមចាប់មេដឹកនាំប្រជាជាតិមួយដំបូងបង្អស់របស់ ICC ដោយចោទប្រកាន់លោកបាសាពាក់ព័ន្ធនឹងបទបង្កអូក្រិតកម្មសង្គ្រាមនិងអូក្រិតកម្មប្រឆាំងមនុស្សជាតិផងដែរទោះជាយ៉ាងណាដោយសារមិនមានភស្តុតាងគ្រប់គ្រាន់ ICC មិនអាចប្រកាសកាត់ទោសលោកអូម៉ាសបាននោះទេបើទោះជាចេញសាធិការចាប់ខ្លួនរបស់លោកជាលើកទី2អំឡុងឆ្នាំ2010ក៏ពិតមែនប៉ុន្តែការសម្រេចចិត្តរបស់ ICC ត្រូវរដ្ឋភាភិបាលសូដង់ច្រានចោលមិនទទួលស្គាល់ទាំងសាធិការនិងអង្គតុលាការអន្តរជាតិមួយនេះផងដែរលើសពីនេះសហភាពអាហ្វ្រិកសម្ព័ន្ធប្រជាជាតិអារ៉ាប់និងចលនាមិនចូលបកសម្ព័ន្ធប្រទេសរុស្ស៊ីនិងចិនជាដើមនោះសុទ្ធតែមិនទទួលស្គាល់សេចក្តីសម្រេចរបស់ ICC ដូចគ្នាហើយមកដល់នឹងពេលនេះលោកអាល់ម៉ានៅតែកាន់តំណែងជាប្រធាននាយកដ្ឋានទី7របស់សូដង់ខណៈជំនួសជាមួយពួកចែនជាវេតនៅឌូហ្វាដាហ្វាបន្តរហូតមកដល់បច្ចុប្បន្ននេះផងដែរបាទទី4នោះគឺសង្គ្រាមនៅអ៊ីរ៉ាក់បាទនៅឆ្នាំ2003រហូតដល់ឆ្នាំ2011បាទមកដល់ពេលនេះគឺបានបញ្ចប់ទៅហើយមន្ត្រីអភិរក្សនិយមថ្មីថ្មីក្នុងជួររដ្ឋាភិបាលធានាប្រធានាធិបតីទី43របស់អាមេរិកលោក Bush ក៏តែបានកាត់ចង់ផ្ដួលរំលំរបបដឹកនាំនៃប្រធានាធិបតីអ៊ីរ៉ាក់លោកបាទលោកហ៊ុសែនតាំងពីយូរមកហើយហើយវាគួរតែកើតឡើងនៅមុនថ្ងៃទី11ខែកញ្ញាឆ្នាំ2011ប៉ុន្តែចុងក្រោយមានការវាយប្រហារដោយអំពើភេរវកម្មសម្រាប់រង្គាលច្រើនបំផុតក្នុងប្រវត្តិសាស្ត្រអាមេរិកជាហេតុផលនាំឲ្យផ្ទុះឡើងនៅសង្គ្រាមបង្ហូរឈាមដ៏ជូរចត់មួយអស់បន្លាយរយៈពេល8ឆ្នាំ8ខែនិង28បាទនិង28ថ្ងៃលើទឹកដីនៃអតីតប្រទេសដ៏ខ្លាំងក្លានៅមជ្ឈមបូព៌ាមួយនេះផ្អែកលើទំនាក់ទំនងរវាងរបបដឹកនាំនៃប្រធានាធិបតីអ៊ីរ៉ាក់ជាមួយនឹងពួកអាល់កៃដាក៏ដូចជាវត្តមាននៃអាវុធគីមីក្នុងប្រទេសនេះស្របពេលដំណោះស្រាយជាច្រើនរាប់បញ្ចូលទាំងការត្រួតពិនិត្យពីសំណាក់មន្ត្រីអង្គការសហប្រជាជាតិត្រូវប្រាជ័យនាំឲ្យសហរដ្ឋអាមេរិកសម្រេចឈ្លានពានប្រទេសអ៊ីរ៉ាក់នៅថ្ងៃទី20មីនាឆ្នាំ2003ផងដែរក្នុងកាលៈទេសៈពេលនេះសង្គ្រាម2បានកើតឡើងជាបន្តបន្ទាប់ដោយទី1សង្គ្រាមរយៈពេលខ្លីរវាងកងទ័ពសម្ព័ន្ធមិត្តអាមេរិកប្រឆាំងនឹងកងយោធារដ្ឋាភិបាលអ៊ីរ៉ាក់ត្រូវបានចាត់ទុកជាសង្គ្រាមរយៈពេលខ្លីដែលបណ្ដាលឲ្យកងទ័ពកម្លាំងអាមេរិកនិងសម្ព័ន្ធមិត្តប្រមាណជា200នាក់បានបាត់បង់ជីវិតប្រមាណជាមួយខែក្រោយមកកងកម្លាំងសម្ព័ន្ធមិត្តដឹកនាំដោយសហរដ្ឋអាមេរិកបានបើកការវាយប្រហារអ៊ីរ៉ាក់និងកាន់កាប់បានតំបន់សំខាន់ក្នុងប្រទេសអ៊ីរ៉ាក់ផងដែរ
ការងើបបះបោរឬបំប្រាស់ពីសំណាក់ពលរដ្ឋអរ៉ាក់ដែលឈ្មោះដែលស្មោះស្ម័គ្រប្រធានាធិបតីហ៊ូសែនបានផ្ទុះឡើងបង្កឲ្យអំពើហិង្សាអូសបន្លាយជាច្រើនឆ្នាំសម្លាប់ជីវិតមនុស្សរាប់សិបម៉ឺននាក់គិតត្រឹមខែសីហាឆ្នាំ2010នៅពេលដែលសហរដ្ឋអាមេរិកប្រកាសដកទ័ពចេញពីអឺរ៉ាក់កងកម្លាំងសម្ព័ន្ធមិត្តដឹកនាំដោយអាមេរិកស្លាប់សរុបជាង 4,700 នាក់ខណៈដែលពលរដ្ឋស៊ីវិលនៅអឺរ៉ាក់បានស្លាប់យ៉ាងហោចណាស់គឺ 85,000 នាក់ផងដែរប៉ុន្តែតាមរបាយការណ៍វាតម្លៃឯករាជ្យផ្សេងៗទៀតបានអះអាងថាចំនួនអ្នកស្លាប់នៅក្នុងសង្គ្រាមអឺរ៉ាក់គឺខ្ពស់ជាងនេះឆ្ងាយណាស់លើពីនេះបើទោះបីជាអាមេរិកសម្រេចដកទ័ពចេញពីអឺរ៉ាក់ទាំងអស់នៅថ្ងៃទី18ខែធ្នូឆ្នាំ2011ក៏ពិតមែនប៉ុន្តែមិនមែនមានន័យថាសង្គ្រាមនៅអឺរ៉ាក់បានបញ្ចប់នៅទៅនោះទេនាំឯករាជ្យភាពអធិបតេយ្យភាពនិងសន្តិភាពសម្រាប់ប្រជាពលរដ្ឋអឺរ៉ាក់នោះបាទព្រោះថាសង្គ្រាមជាង8ឆ្នាំមកនេះបានបង្កើតអ្វីមួយដែលពិភពលោកនឹកស្មានមិនដល់និងស្ទើរតែមិនជឿគឺថាក្រោយផ្ដួលរំលំរបបដឹកនាំនិងកាត់ទោសប្រហារជីវិតអតីតប្រធានាធិបតីអរ៉ាក់អូសិនគឺជាការភ្លើងបង្កើតឲ្យមានរដ្ឋអ៊ីស្លាមក្នុងប្រទេសអរ៉ាក់និងតំបន់លេវ៉េតដែលទូទាំងពិភពលោកស្គាល់ថាពួករដ្ឋអ៊ីស្លាមគឺ ISIS នេះហើយដែលក្រុមនេះបង្កើតឡើងក្នុងចេតនាបង្រួបបង្រួមទឹកដីរវាងអ៊ីរ៉ាក់និងសេរីក្រោមទស្សនៈ Khalid ដែលជាសាសនិកអ៊ីស្លាមដ៏ជោគជ័យក្នុងការផ្សព្វផ្សាយសាសនាអ៊ីស្លាមរបស់ Muhammad កាលពីអតីតកាលចន្លោះឆ្នាំ2013ដល់បំណាច់ឆ្នាំ2016ការប៉ះទង្គិចរវាងពួក ISIS និងកងយោធារដ្ឋាភិបាលអឺរ៉ាក់បានបណ្ដាលឲ្យជនស៊ីវិលជាង 50,000 នាក់ផ្សេងទៀតបានស្លាប់ដោយភាគច្រើនស្លាប់ក្រោមស្នាដៃរបស់ពួក ISIS តែម្ដងបាទគឺពួក ISIS គឺសាហាវមែនតើបាទទី5ចុងក្រោយនេះគឺសង្គ្រាមនៅអាហ្វហ្គានីស្ថានបាទគឺឆ្នាំ2001ដល់បច្ចុប្បន្នគឺមិនទាន់បានបញ្ចប់នោះទេអាហ្វហ្គានីស្ថាននេះក៏មានពួកអាស៊ីដែរប៉ុន្តែសប្តាហ៍ប៉ុន្មានសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីមានការវាយប្រហារអាគារភ្លោះក្នុងបូរីញូវយ៉កនៅថ្ងៃទី11កញ្ញាឆ្នាំ2001សហរដ្ឋអាមេរិកបានចាប់ផ្តើមបើកប្រតិបត្តិការវាយប្រហារតាមដែនអាកាសប្រឆាំងរបបដឹកនាំរបស់ពួកកាលីបង់ក្នុងប្រទេសអាហ្វហ្គានីស្ថានផងដែរកាលីបង់បានត្រូវបានចាត់ទុកជាពួកអ៊ីស្លាមជ្រុលនិយមបានពង្រឹងអំណាចរបស់ខ្លួនកាន់កាប់ទឹកដីជាច្រើនក្នុងប្រទេសអាហ្វហ្គានីស្ថានក្រោយកងទ័ពសូវៀតដកចេញពីប្រទេសនេះនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1989បានធ្វើឲ្យទឹកដីអាហ្វហ្គានីស្ថានក្លាយជាឋានសួគ៌ដ៏សុខុមរមនាសម្រាប់ពួកអាល់កៃដានិងមេដឹកនាំរបស់ពួកអូសាម៉ាប៊ីនឡាឌិនផងដែរសង្គ្រាមនៅអាហ្វហ្គានីស្ថានគឺបានបញ្ជាក់ពីការតាំងចិត្តយ៉ាងម៉ឺនម៉ាត់របស់អាមេរិកក្នុងនាមជាអ្នកដឹកនាំសង្គ្រាមប្រឆាំងភេរវកម្មពិភពលោកផងដែរអំឡុងខែធ្នូឆ្នាំ2001កងកម្លាំងសម្ព័ន្ធមិត្តអាមេរិកបានវាយបណ្ដេញពួកកាលីបង់ចេញពីអំណាចប៉ុន្តែទាំងពួកកាលីបង់នៅអាហ្វហ្គានីស្ថាននិងសម្ព័ន្ធមិត្តរបស់ពួកគេក្នុងប្រទេសប៉ាគីស្ថានបានក្រោកតស៊ូឡើងវិញហើយបានគ្រប់គ្រងតំបន់មួយចំនួននៅក្នុងតំបន់ព្រំដែនរវាងប្រទេសទាំងពីរផងដែរក្រុមនេះបានកែសម្រួលប្រវត្តិសាស្ត្រសង្គ្រាមប្រឆាំងអំណាចលោកខាងលិចនិងកងទ័ពសម្ព័ន្ធមិត្តពីការប្រយុទ្ធទល់មុខទៅជាការបំផ្ទុះគ្រាប់បែកអន្តឃាតហើយត្រូវបានពួកបះបោនៅអ៊ីរ៉ាក់យកគំរូតាមក្រុមសកម្មប្រយុទ្ធកាលីបង់និងប៉ាគីស្ថានមានឈ្មោះជារួមគឺពួកអាល់កៃដាបានចាប់ផ្ដើមបំផ្ទុះគ្រាប់បែកវាយប្រហារលើកងយោធា
និងជនស៊ីវិលក្រុមនេះបានដាំដុះអាភៀននៅក្នុងតំបន់ពួកគេកាន់កាប់និងលក់ទៅកាន់ទីផ្សារងងឹតអន្តរជាតិដើម្បីធ្វើជាប្រព័ន្ធហិរញ្ញវត្ថុទ្រទ្រង់ជីវភាពកងសកម្មប្រយុទ្ធរបស់ខ្លួននិងសកម្មភាពភេរវកម្មជុំវិញពិភពលោកផងដែរចន្លោះឆ្នាំ2001ដល់ឆ្នាំ2000បាទដល់ឆ្នាំ2016កងយោធានិងប៉ូលីសអាហ្គានីស្ថានសរុបប្រមាណ 30,000 នាក់បានស្លាប់និងជនស៊ីវិល 31,000 នាក់ស្លាប់ផ្សេងទៀតផងដែរកងកម្លាំងសម្ព័ន្ធមិត្តនៃអង្គការ NATO ប្រមាណជាង 3,500 នាក់នៃប្រទេសសរុប29បានស្លាប់ក្នុងសង្គ្រាមជាង16ឆ្នាំនេះដូចគ្នាបន្ថែមពីលើនេះកងយោធារដ្ឋាភិបាលប៉ាគីស្ថាននិងជនស៊ីវិលប្រមាណ 30,000 នាក់ក៏បានស្លាប់ដោយសារស្នាដៃពួកកាលីបង់នៅប៉ាគីស្ថានផងដែរបាទនេះគឺជាសង្គ្រាមធំទាំង5នៅជុំវិញពិភពលោកនៅសតវត្សទី21យើងនេះបាទគឺសង្គ្រាមទឹកតែធំគឺស្លាប់មនុស្សអស់ច្រើនណាស់ជាពិសេសគឺអ្វីដែលពិភពលោកខ្លាចនោះគឺពួក IC នៅពេលនេះផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗនិងព័ត៌មានថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា